Queen Elizabeth ទី 2 គឺជាស្ដេចស្រីដែលគ្រងរាជ្យបានយូរជាងគេនៅប្រទេសអង់គ្លេសហើយចំពោះ Queen Elizabeth ទី 1 វិញគឺជាស្ដេចស្រីដែលមានអំណាចបំផុតនៅក្នុងប្រទេសអង់គ្លេសវាមានឈ្មោះ Elizabeth ដូចគ្នាត្រង់ទាំងពីរក៏មានចំណុចមួយចំនួនដែលស្រដៀងគ្នាចំណុចទី 1 ត្រង់គឺខ្លះជា Queen អាយុ 25 ឆ្នាំដូចគ្នា ចំណុចទី 2 គឺត្រង់ត្រូវបានមនុស្សប្រមាណឈ្មោះថា Philip សម្រាប់ការដូចគ្នា ប៉ុន្តែខុសគ្នាត្រង់ថា Queen Elizabeth ទី 1 ត្រង់អត់ព្រមយកប្តីទេ ចំណុចទី 3 Queen Elizabeth ទី 1 សុគតនៅអាយុ 69 ឆ្នាំឯ Queen Elizabeth ទី 2 សុគតនៅអាយុ 96 ឆ្នាំ ចំណុចទី 4 Queen Elizabeth ទី 1 ប្រសូតនៅថ្ងៃទី 7 ខែ 9ឯ Queen Elizabeth ទី 2 គឺសុគតនៅថ្ងៃទី 8 ខែ 9 ចំណុចទី 5 គឺ Queen Elizabeth ទី 2 មានបុត្រីឈ្មោះថា Anne ឯ Queen Elizabeth ទី 1 គឺមានមាតាដែលឈ្មោះថា Anne Boleyn ចំណុចទី 6 King George ទី 6 ដែលជាបិតារបស់ Queen Elizabeth ទី 2 គឺបានសុគតនៅអាយុ 56 ឆ្នាំ ឯ King Henry ទី 8 ដែលជាបិតារបស់ Queen Elizabeth ទី 1 គឺបានសុគតនៅអាយុ 55 ឆ្នាំ និយាយទៅខ្វះតែ 5 ខែទៀតគឺគ្រប់ 56 ដែរហើយ ចំណុចទី 7 គឺត្រង់ទាំងពីរប្រសូតមកគឺនៅលេខរៀងទី 3 នៃជួរអ្នកស្នងរាជដូចគ្នា តែ Queen Elizabeth ទី 1 នៅពីក្រោយម្ចាស់ប្អូននិងម្ចាស់បងរបស់ត្រង់ឯ Queen Elizabeth ទី 2 វិញគឺនៅពីក្រោយបិតានិងម្ចាស់មីរបស់ត្រង់